ដូចយើងមានណាដល់ផ្ទុយពីមានមកពីអីក្រអញ្ចឹងសម្បូរពាក្យផ្ទុយនឹងសម្បូរគឺខ្សត់ខ្សោយមុននឹងចាប់ផ្ដើមមេរៀនអ្នកគ្រូសួរកូនកូនមានបានត្រៀមសម្ភារៈសិក្សាត្រៀមហើយណាកូនចាមានអីខ្លះសម្ភារៈសិក្សានឹងសៀវភៅអីកូនសៀវភៅពុំភាសាខ្មែរចាល្អណាស់សៀវភៅពុំភាសាខ្មែរនេះជាសៀវភៅគោលរបស់យើងអញ្ចឹងឯកិច្ចការផ្ទះរបស់យើងណាម្សិលមិញអ្នកគ្រូដាក់កិច្ចការផ្ទះឲ្យកូនចំណងជើងអីកូនមេរៀនអីណូមេរៀនម្សិលមិញមេរៀនទីម៉ាន59មេរៀនចាស់របស់យើងម្សិលមិញមែនទេចាអញ្ចឹងកូនអានម្ដងទៀតមេរៀនចាស់ម្សិលមិញមេរៀនទី59ចឹងអ្នកគ្រូចង់ឲ្យកូនបំពេញល្បះឲ្យបានត្រឹមត្រូវនេះបំត្បាញហូលផាមួងចុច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 និងក្រមាចុចចុចណាចឹងគេត្បាញហូលផាមួងស្អីខ្លះកូនល្អសារងសូត្រមែនទេអីគេត្បាញហូលផាមួងប្រកបហីណាចាល្អសារងសូត្រចានេះគ្រូសេសារងសូត្រហូលផាមួងសារងសូត្រនិងក្រមាសូត្រអញ្ចឹងកូនអានតោះចាកូនគិតថាត្រឹមត្រូវនៅកូនត្រឹមត្រូវល្អល្អណាស់អញ្ចឹងទី2របស់ទី2ប្រជាជននៅភូមិខ្ញុំចាមែនទេអញ្ចឹងមុននឹងចូលមេរៀនថ្មីអ្នកគ្រូសុំនេះបង្ហាញពាក្យកូននេះអានថាម៉េចកូនមាតុភូមិចាមាតុភូមិតើមានព្យញ្ជនៈប្រមាណកូនមាតុភូមិមាន4ចាមានព្យញ្ជនៈអីខ្លះមានចាចាចាមួយនេះអានថាម៉េចកូនចាវត្ថុវត្ថុមានពាក្យអីខ្លះកូនវតជើងថស្រអូអានថាវត្ថុចាយ៉ាងវត្ថុតែនតែននេះអីគេដើមថ្នោតមេរៀនរបស់យើងចឹងមិននឹងចូលអត្ថបទមេរៀនអ្នកគ្រូសុំឲ្យកូនអំណានពាក្យពិបាកពិបាកសិនណាអញ្ចឹងនេះឡើយអ្នកគ្រូចាជាទីកន្លែងកំណើតចាជាទីកន្លែងកំណើតចាមានឯដក្នុងលើក្រោមមានន័យថាក្នុងលើក្រោមពាក្យអីគេកូនចាពាក្យផ្ទុយចានេះពាក្យផ្ទុយណាពាក្យផ្ទុយនឹងមូល អីកូនពាក្យផ្ទុយនឹងមូលមើលកូនណាដឹងបើសភៅបានពីរពណ៌អញ្ចឹងទៅឲ្យល្បីញ៉ាពាក្យពាក្យផ្ទុយនឹងមូលគឺជ្រុងចាពាក្យផ្ទុយនឹងខ្សត់ខ្សោយបានន័យថាម៉េចកូនពាក្យយើងមានណាដល់ផ្ទុយពីមានមកពីអីក្រអញ្ចឹងសម្បូរពាក្យផ្ទុយនឹងសម្បូរគឺខ្សត់ខ្សោយយើងរៀនអំណានពាក្យចំណុចកនិងពាក្យពិបាកចំណុចខនិងបញ្យលពាក្យចំណុចកនៃនិងពាក្យសម្បត្តិបន្ទាប់ពីយើងរៀនហើយកូនចាំអត់កូនចាល្អណាស់អញ្ចឹងយើងចូលអំណានចាអំណាននេះអ្នកគ្រូមានចង្អុលដៃចង្អុលអំណានអ្នកគ្រូកូនយកចិត្តទុកដាក់ស្ដាប់អ្នកគ្រូអានណាប្រទេសកម្ពុជាយើងសម្បូរដើមត្នោតណាស់ដើមត្នោតដុះខ្ពស់ត្រដែតហើយរាយស្ទើរពាសពេញទឹកដីនៃមាតុភូមិយើងដើមត្នោតមានរាងមូលត្រសំណុំស្លឹកពណ៌បៃតងហាក់ដូចជាឆាត់បើកចោលកណ្ដាលឯដអាកាសដើមត្នោតមានប្រយោជន៍ច្រើនណាស់ផ្កាវាគេគៀបត្រង់យកទឹកមករងាស់បានជាស្ករមានរសជាតិផ្អែមឈ្ងុយឆ្ងាញ់ដោយសារស្អាតអស់អញ្ចឹងចង់ឲ្យកូនអានអ្នកគ្រូចង្អុលតាទាំងអស់គ្នាតោះ